Hello អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាមានដំណើរខ្ញុំអញ្ចឹងអត់នេះទៅតែខ្ញុំណានិយាយថារកមិនទៅបែកមើលដកកហើយណាអ្នកឃើញអានេះដោយសារតែវាបែកមែកទៅវាទៅមកខ្ញុំយកកោសឈើខ្ញុំដាក់ក្របវាត្រវិញផងកុំឲ្យវាទន់ខ្លាំងពេកទេវាទន់ខ្លាំងពេកវាឆៃស្ដើវិញល្អហ៎ឃើញហ៎ល្អមែនតើនេះអូយខ្ញុំមិនណាខ្ញុំនិយាយថាខ្ញុំអត់ណាស់ដល់ប្រទាលតែប៉ុណ្ណាវាបែកសានខាអញ្ចឹងល្អមែនតើបែកដូចដំណាំណាបែកដូចដំណាំណាគឺដែលសារតែខ្ញុំស្រោចទឹកនៅពេលយប់បើអ្នកទាំងអស់គ្នាចង់បានល្អដូចខ្ញុំអញ្ចឹងយើងស្រោចទឹកពេលយប់ឡើងតែបើយើងមានកូនច្រើនតែយើងដកកូននេះទៅដាក់នៅផ្ទះហើយប៉ុន្តែកូនវានៅតែយើងដកយកទៅហ្នឹងអាចបានមើលថែវាដូចនៅជាមួយខ្ញុំអញ្ចឹងណានៅពេលទៅរបស់អស់ហើយឥឡូវនេះវាជិះកូនមកមួយគីឡូម៉ែត្របើសិនជាខ្ញុំដកកូនទៅប៉ណ្ណេះស្ញាក់ពេញខោនឹងអស់ហើយដកជើងដាំតាវាមួយមើលពេកនៃដកកហើយនិយាយទៅបាច់ទឹកដកកាហើយទឹកដាំកាអញ្ចឹងល្អមែនតើល្អណាស់មើលអូយល្អខ្លាំងមែនតើអញ្ចឹងស្បមកដល់គ្នាចង់បានតែពេលដាំទៅវាបែកដូចខ្ញុំចឹងណាទាំងអស់គ្នាស្រោចទឹកទៅយប់យប់ហើយស្រោចទឹកគឺថាទៅយប់នេះខ្ញុំអស់មែនតើទៅយប់ក៏វាស្រោចយកជាតិទឹកស្រោចយកបានល្អនិយាយថាវាស្រោចយកបានល្អវាស្រោចយកជីវជាតិបានល្អតែជឿនធ្វើឲ្យវាលូតលាស់មកល្អហើយមើលនេះក៏ប៉ិតម៉េចវាគឺធំធំជាងនេះទៀតតែបានថាវាអត់តន់លូតអស់តែវាលូតបានតិចតែខ្ញុំចិត្តតែកាត់វាយកមកលាបមុខឬក៏យកមកលាបសក់លាបអីចឹងទៅដល់ពេលអញ្ចឹងមានបានម៉េចវាធំធំផងណាបើម្ចាស់វាកាត់អស់ហើយអានេះវាដោះមកថ្មីទៀតអូខេមកអស់គ្នាបើចង់បានសក់ទៀតទៅទៅដល់ខ្ញុំអញ្ចឹងក៏ទៅស្រោចទឹកទៅទៀតណា